ចាសសូមគោរពនឹងជំរាបសួរទៅដល់ពុកម៉ែបងប្អូននៅតាមតានិយមតាមដានស្ដាប់ព័ត៌មាននិងជំរាបនឹងផ្សេងផ្សេងតាមរយៈបណ្ដាញសង្គម ចាំមុននេះចំណោះខ្លឹមសារព័ត៌មានសូមពុកម៉ែបងប្អូនជួយចែកសាប់ ចាប់ប៉ុន្តែបងងាកមើលជីវិតឯកជនរបស់តារាស្រីរូបនេះហាក់ដូចជាមានក្តីសុខយ៉ាងពេញទំហឹងក្រោយពីអ្នកនាងបានបង្ហាញមុខស្វាមីរបស់នាងដែលលាក់បាំងអស់រយៈជាយូរចាហើយជាពិសេសសូម្បីតែកូនភ្លោះប្រុសស្រីរបស់នាងក៏មានសភាពធំលូតលាស់គួរឲ្យស្រឡាញ់ដូចគ្នាផងដែរចា ចាក់ដល់កាន់តែធ្វើឲ្យជីវិតពួកគេមានសុភមង្គលជាមួយនឹងជីវិតបែបនេះខ្លាំងណាស់តែនៅតែចានៅក្បែរមនុស្សដែលខ្លួនស្រឡាញ់គ្រប់នាទីចាចាក៏បញ្ជាក់ផងដែរថាអ្នកនាងឈិនសុជាតាបានខ្លាយជាអ្នកម្ដាយគេប៉ុន្មានឆ្នាំចុងក្រោយនេះអ្នកនាងក៏បានបោះបង់ចោលវេលាដែលរវល់ទាំងនោះ ចាមកនៅក្បែរកូនកូននិងគ្រួសារកាន់តែខ្លាំងខុសពីកាលមុនចាដែលខិតខំស្ទើរតែគ្មានពេលបានសម្រាកខ្លួនឯងចាចាខ្ញុំសារព័ត៌មាននៃខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងសូមអរគុណសូមជម្រាបលា